សួស្តីអ្នកនរនីត្រូវមកវិញជាមួយនឹងការធ្វើវីដេអូហ្គេមមិនខ្ញុំរងទីថ្ងៃថ្ងៃនេះគឺថ្ងៃដែលយើងនឹងទៅធ្វើការចូលទៅលេង server ទាំងអស់គ្នាអ្នកនរនីបាទជិះដឹងថា server អីគឺប្រហែលជានៅខ្មែរយើងមាន server មួយគឺ server នឹងដើម្បីខ្លាំងណាស់ត្រូវអីគឺ server club ខ្មែរ so today I'm going to play with this server ធ្វើការចូលវត្តទាំងអស់គ្នាអូយ what the fuck look at this world អីណាគេនេះអឺអើយ what the fuck hey ខ្ញុំចាញ់ខ្ញុំបងប្អូនខ្ញុំធំខ្ញុំស្អប់ server ណាដែលចូលទៅកោចឹងហ្មងនិយាយរួមបានប៉ិនមកចុងកញ្ចក់ដៃ 0.00001 ក្នុង10 សេគន្ដ 29 អានន់របស់ server Hypixel ហ្មង